ោកអុកញ៉ាគួចមេងលីមើលបញ្ហាឲ្យឃើញជាបញ្ហាលោកអុកញ៉ាគួចមេងលីជាស្ថាបនិករបស់សាលារៀនអន្តរជាតិអាមេរិកកាំងលោកបានឲ្យដឹងថាដើម្បីទទួលបានជោគជ័យក្នុងអាជីពការងារនិងអាជីវកម្មលោកអ្នកចាំបាច់ដឹងថាមើលបញ្ហាឲ្យឃើញជាបញ្ហាលោកបានបញ្យល់ថាត្រូវព្យាយាមដោះស្រាយបញ្ហាឲ្យបានភ្លាមៗកុំរង់ចាំដល់បញ្ហានោះក្លាយជាបញ្ហាមួយកម្រិតទៀតបើលោកអ្នកមើលបញ្ហាមិនឃើញទេនោះលោកអ្នកឬអាជីវកម្មរបស់លោកអ្នកនឹងមានបញ្ហានៅក្នុងការងារនិងការរកស៊ីប្រចាំថ្ងៃមានបញ្ហាច្រើនណាស់ដែលមិនអាចជៀសផុតហើយលោកអ្នកត្រូវតែប្រឈមនឹងបញ្ហាទាំងនោះដូចនេះត្រូវមានភាពច្បាស់លាស់និងសម្លឹងមើលឲ្យបានគ្រប់ជ្រុងជ្រោយដើម្បីជាតុនក្នុងការដោះស្រាយបញ្ហាប្រកបដោយប្រសិទ្ធភាពសូមកុំព្យាយាមគេចចេញពីបញ្ហាជាអ្នកដឹកនាំអ្នកត្រូវព្យាយាមដោះស្រាយឲ្យបានលឿននិងមានប្រសិទ្ធភាពខ្ពស់ភាពជោគជ័យក្នុងការរកស៊ីឬការងារមិនអាស្រ័យលើប្រេងវាសនាទេតែវាស្ថិតនៅលើការខិតខំប្រឹងប្រែងរបស់បុគ្គលនីមួយៗក្នុងការរៀបចំទុកដាក់រៀនសូត្រដើម្បីទទួលបានចំណេះដឹងមួយដែលមានភាពច្បាស់លាស់